ជាងខ្ញុំសូមរំលឹកជូនថានៅថ្ងៃទី10ខែកក្កដានេះគឺជាខួបមួយឆ្នាំគត់នៃថ្ងៃដែលគិតតកបានបាញ់សម្រាប់លោកបណ្ឌិតកម្មលីអ្នកវិភាគឯករាជ្យនៅកម្ពុជា ជំរាបសួរអរលោកអ្នកនាងមនស្សរបស់បណ្ដាញផ្សាយព័ត៌មានកម្ពុជាសៀមអិនជាទីមេត្រីសម្រាប់ព័ត៌មានប្រចាំសប្ដាហ៍កិច្ចចាប់ពីថ្ងៃច័ន្ទទី3កក្កដារហូតដល់ថ្ងៃអាទិត្យទី9កក្កដាមានមេតិការរឿងដូចតទៅនេះវិសាធនកម្មច្បាប់ថ្មីគឺជាការទប់ស្កាត់ដំណើរវិលមករកមិត្តភូមិរបស់លោកសំឡេងស៊ី អង្គការសិទ្ធិមនុស្សមួយនៅកម្ពុជារិះគន់រដ្ឋាភិបាលអំពីសិទ្ធិមនុស្សក្នុងប្រព័ន្ធដឹកនាំរដ្ឋសព្វថ្ងៃ រដ្ឋាភិបាលចេញបញ្ជាឲ្យបន្ទុកស្ថានភាពបញ្ឈប់សកម្មភាពរបស់ខ្លួនហើយបកនយោបាយមួយចំនួនក៏គ្រប់គ្រងចំណាត់ការក្រសួងមហាផ្ទៃទៀតករណីអ្នកវិភាគសំណើក្រៅឃុំត្រូវបានតឡាការកំពូលច្រានចោលលោកកឹមសុខាទៅចូលរួមពិធីបុណ្យខួបមួយឆ្នាំឧទ្ទិសកុសលជូនលោកបណ្ឌិតកែមលីនៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះដែរយើងខ្ញុំនឹងមានសន្ទរកថា 3ថ្មីដែលវាគ្មិនជាអ្នកឯកទេសខ្មែរនិងអាមេរិកកាំងចំនួន 3 រូបបានថ្លែងនៅថ្ងៃទី 7 ខែកក្កដានៅក្នុងអង្គមហាសន្និបាតខ្មែរអានេះសមុទ្រនៅតំបន់រដ្ឋធានី Washington DC សហរដ្ឋអាមេរិកតាវិស័យទីផ្សារនិងសេដ្ឋកិច្ចមានសារៈសំខាន់យ៉ាងខ្លាំងក្នុងការចូលរួមជួយសង្គ្រោះប្រជាជាតិខ្មែរប្រទេសកម្ពុជាឲ្យបានទាន់ពេលវេលានោះចំណាយពុស្ដាគឺយើងខ្ញុំនឹងផ្សាយជូននៅពេលបន្តិចទៀតបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃច័ន្ទនេះទៅតាមលំដាប់ដោយមេត្រី លោកអ្នកនាងមិនអ្នកស្ដាប់ជាទីមេត្រីនាងខ្ញុំបញ្ញាភាសូមជូនសម្រងព័ត៌មានប្រចាំសប្ដាហ៍កិច្ចចាប់ពីថ្ងៃច័ន្ទទី3កក្កដារហូតដល់ថ្ងៃអាទិត្យទី9កក្កដាមានដូចតទៅនេះក្រុមបណ្ណារាជច្រើនជាង30រូបនៃគណៈបកប្រជាជនកម្ពុជាការពិធីផ្សព្វផ្សាយមុននេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសជាសាធារណៈដោយស្នើឲ្យក្រុមបណ្ណារាគណៈបកប្រជាជនកម្ពុជារៀបចំសម្ណាវិសាធនកម្មច្បាប់ស្ដីពីគណៈបកន
ពាក្យរដ្ឋសភាបកកណ្ដាលណៃប្រាប់អ្នកសារព័ត៌មានការពីថ្ងៃទី6ខែកក្កដាថាសេចក្តីព្រៀងច្បាប់នេះនឹងដាក់ឲ្យសភានៅថ្ងៃច័ន្ទសប្តាហ៍ក្រោយគឺទី10ខែកក្កដានេះលោកថានឹងរៀបរៀងមិនឲ្យដាក់តាំងរូបលោកសំរងស៊ីនៅទីសាធារណៈដូចមុនមុនទៀតលោកថាសំរងស៊ីគឺជាតំណិតលោកបន្តទៀតថាការធ្វើច្បាប់នេះដើម្បីកុំឲ្យមហាអំណាចនាំលោកសំរងស៊ីមកប្រទេសវិញច្បាប់ស្ដីពីគណៈបកនយោបាយដែលបង្កើតឡើងនៅក្នុ
ដំណើររីគណៈបកប្រជាជនកម្ពុជាស្នើវិសោធនកម្មរួចម្ដងហើយកាលពីប្រាំខែមកនេះដោយបានធ្វើវិសោធនកម្មប្រកាសឲ្យប្រើនាយកឯកប្រាំពីរខែមីនាឆ្នាំ2017នេះត្រាវិសោធនកម្មថ្មីដែលគេដឹងថា រំលាយគណៈបកនយោបាយក្នុងករណីដែលមេបកនេះជួយឃោសនាឲ្យបកសង្គ្រោះជាតិលោកអេងសៃអៀងអនុប្រធានបកសង្គ្រោះជាតិបានប្រាប់អ្នកសារព័ត៌មានថាគណៈបកប្រជាជនបានបង្កើតមេត្រាថ្មីនេះទំនងជាគ្មានប្រសិទ្ធភាពលើលោកសំរងស៊ីនោះទេព្រោះគ្មាននរណាអាចចងមាត់មនុស្សបានទេលោកថាលោកសំរងស៊ីមានសិទ្ធិនៅក្នុងការបញ្ចេញមតិហើយបកសង្គ្រោះជាតិក៏មានសិទ្ធិការពារខ្លួនផងដែរលោកថាគណៈបកសង្គ្រោះជាតិឆ្ងាយឆ្នោតនៅឆ្នាំ2018នឹង
ដែលបានបង្ហាញថាបាទគាត់មិនបានចូលរួមក្នុងការប្រជុំគណៈបកប្រជាជនកម្ពុជាចូលបាទតនដិតម្នាក់ប្រកាសគាំទ្រគណៈបកប្រជាជនកម្ពុជាថាតើបកនេះក៏នឹងប្រឈមនឹងការរំលាយចោលដែរឬវិទ្យុសៀមមិនជាសម្លេងអ្នកជាតិនិយម
ក្រៅពីថ្ងៃទី3ខែកក្កដាឆ្នាំ2017អង្គការសម្ព័ន្ធខ្មែរជំរុញការពារសិទ្ធិមនុស្សលីកាដូបានចេញរបាយការណ៍មួយរបស់ខ្លួនកម្រាស់3ទំព័រដែលវាតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដែលមិនដើរទៅមុខ ព្រោះការបញ្ចេញមតិនៅសកម្មភាពជួយសង្គមត្រូវបានរដ្ឋបាលយ៉ាងខ្លាំងតាមរបាយការណ៍របស់អង្គការលីកាដូនៅខែកក្កដាឆ្នាំ2016អ្នកការពារសិទ្ធិមនុស្សបានទទួលរងនិងបទពិសោធន៍យ៉ាងជួយចត់ចំពោះការបញ្ចេញគំនិតរិះគន់ក្នុងនោះអ្នកវិភាគនយោបាយលោកបណ្ឌិតកាន់លីត្រូវបានគេលើកបាញ់ប្រហារទាំងកណ្ដាលថ្ងៃហើយក្រោយមកទោះជាជនសង្ស័យដែលត្រូវបានតុលាការផ្ដន្ទាទោសក៏ដោយក៏រហូតមកដល់ពេលនេះមិនទាន់មានការធ្វើបង្កេតដែល
ដែលមិនមានមូលដ្ឋានច្បាប់ការកោះហៅឲ្យបំភ្លឺទៅមុខតុលាការដែលជាវិធីសាស្ត្របំផិតបំភ័យដើម្បីបំបាត់និងបញ្ចូលក្នុងពន្ធនាគារតាមរយៈការប្រើប្រាស់ប្រព័ន្ធតុលាការកម្ពុជាដែលមជ្ឈដ្ឋានទូទៅឃើញថាមានភាពលំអៀងបុគ្គលិកការពារសិទ្ធិមនុស្សសមាគមអន្តរជាតិនិងលោកនាយសុខាលោកយីសុខានិងលោកនាយវងដានិងអគ្គលេខាធិការរងកជបលោកនីចារ្យាបានជាប់ពន្ធនាគារចាប់តាំងពីខែឧសភាឆ្នាំ2006មករហូតដល់ការបោះលែងអ្នកទាំងនោះឲ
លោកអានថាកម្ពុជាគោរពសិទ្ធិមនុស្សល្អដោយជាប្រទេសដទៃតាមរបាយការណ៍របស់អង្គការលីកាដូការធ្វើទុកបុកម្នេញអាចនឹងបន្តទៅថ្ងៃអនាគតហើយការរំលោភបំពានទៅលើអ្នកការពារសិទ្ធិមនុស្សជាច្រើននឹងបន្តខ្លាយជាផ្នែកមួយនៃកិច្ចប្រឹងប្រែងក្នុងការបន្តរឹតបន្តឹងសេរីភាពដែលធានាដោយរដ្ឋធម្មនុញ្ញរបស់ប្រជាពលរដ្ឋកម្ពុជានិងច្បាប់អន្តរជាតិស្ដីពីសិទ្ធិស៊ីវិលនិងនយោបាយ វិទ្យុសៀមមិនជាសម្លេងជនរងគ្រោះក្រសួងមហាផ្ទៃបានប្រាប់លោកគុលបញ្ញានាយកប្រតិបត្តិគណៈកម្មាធិការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហៅកាត់ថាខុនហ្វ្រែលនិងលោកសំគុណធានីនាយកប្រតិបត្តិអង្គការអភិក្រិតនិងយុត្តិធម៌ដើម្បីការបោះឆ្នោតដោយសេរីនៅកម្ពុជាហៅកាត់ថាណិកសិច ថាការបង្កើតបន្ទុកស្ថានភាពស្ដីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017គឺជាទង្វើខុសច្បាប់បន្ទុកស្ថានភាពនេះមានការចូលរួមពីអង្គការសមាគមប្រមាណ40ក្រសួងមហាផ្ទៃថាគឺជាការអនុវត្តផ្ទុយទៅនឹងបទបញ្ញត្តិនៃច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក្រសួងមហាផ្ទៃបានចាត់ទុកសេចក្តីថ្លែងការណ៍របស់បន្ទុកស្ថានភាពនេះពេលកន្លងមកថាមិនមានតម្លៃជាគតិយុត្តនិងមិនឆ្លុះបញ្ចាំងពីអ
ដែលមានអង្គការមិនមែនរដ្ឋាភិបាលមេត្រា 21 ចុះកិច្ចសន្យាសហប្រតិបត្តិការជាមួយដៃគូក្នុងការអនុវត្ត ដើម្បីចាត់វិធានការលើបន្ទប់ស្ថានភាពបច្ចុប្បន្ន
ជាតិផ្សាយសុខស្ថាប័នសហការគ្នាបង្កើតឡើងដោយធ្វើការរួមគ្នាក្នុងការតាមដានដំណើរការបោះឆ្នោតឃុំសង្កាត់ការពីថ្ងៃទី4មិថុនាក្រុមអង្គការដែលសហការគ្នាតាមដានដំណើរការបោះឆ្នោតបានបញ្ជាក់ថាគោលបំណងពួកគេគឺចង់ស្វែងរកភាពពិតនៃលទ្ធផលបោះឆ្នោតក្នុងទួនាទីជាស្ថាប័នឯករាជ្យមួយដើម្បីកុំឲ្យគណៈបកប្រកាសលទ្ធផលបោះឆ្នោតតែរៀងៗខ្លួនមកគ្មានតួលេខណាមកផ្ទៀងផ្ទាត់គ្នា វិទ្យុ CMN ជាសំឡេងប្រជាធិបតេយ្យតាមពីថ្ងៃពុធតឡាការកំពូលបានសម្រេចច្រានចោលបណ្ដឹងសំណើក្រៅឃុំរបស់លោកកឹមសុខអ្នកខ្លាំមើលបញ្ហាសង្គមនិងនយោបាយដែលបារម្ភថាលោកអាចនឹងបង្កឲ្យមានបញ្ហាអសន្តិសុខសង្គមបើលោកនៅក្រៅឃុំលោកកឹមសុខត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្តឹងពីបទបរិហាកេជាសាធារណៈបន្ទាប់ពីលោកកឹមសុខ បានអត្ថាធិប្បាយនៅក្នុងប្រព័ន្ធផ្សព្វផ្សាយថារដ្ឋអំណាចមានជាប់ពាក់ព័ន្ធករណីការស្លាប់របស់លោកបណ្ឌិតកាំលីលោកកឹមសុខត្រូវបានចាប់នឹងឃុំខ្លួនកាលពីថ្ងៃទី17ខែកុម្ភៈឆ្នាំ2017ក្រុមការចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាននិងបរិហាកេរ្តិ៍ជាសាធារណៈក្នុងសវនកម្មនោះតុលាការក៏បានលើកយកបណ្ដឹងសុំបំពេញការជួបសួរតទល់ជាមួយនឹងលោកហ៊ុនសែននិងលោកកឹមសុខ មកដេញដាលផងដែរក៏ប៉ុន្តែនៅក្នុងការប្រកាសសារដីការប្រធានចៅក្រមជំនុំជម្រះនៃអយ្យការសាលាកំពូលលោកខឹមប៉ុនក៏បានប្រកាសបដិសេធកំណើសុំបំពេញកិច្ចសួរដីដល់តទល់មុខគ្នាជាមួយនឹងដើមបណ្ដឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលដើរចេញពីបន្ទប់សាកាលោកកឹមសុខនិយាយថាសេចក្តីសម្រេចរបស់ចៅក្រមតុលាការកំពូលនេះធ្វើឡើងតាមការគៀបសង្កត់ពីលោកហ៊ុនសែនស្ដាប់ CMN ដឹងការពិត ថ្ងៃទី10កក្កដានេះគឺជាគម្រប់ខួបមួយឆ្នាំនៃការបាញ់សម្លាប់អ្នកវិភាគនយោបាយដ៏ល្បីល្បាញគឺលោកបណ្ឌិតកែមលីនៅថ្ងៃនេះក្រុមគ្រួសារលោកមិត្តភក្តិជាក្រុមអ្នកវិភាគប្រធានអង្គការសង្គមស៊ីវិលនិងអ្នកនយោបាយបានទៅចូលរួមពិធីបុណ្យនៅស្រុកកំណើតរបស់លោកនៅស្រុកត្រាំកក់ខេត្តតាកែវអ្នកនយោបាយដែលទៅចូលរួមបុណ្យគឺលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិនិងថ្នាក់ដឹកនាំគណៈបក្សនេះដែរលោកកឹមសុខាបាន
ลูกท่าเยอะแต่ท้อในไงนามวยหนึ่งเจ้าบ้านรกเคยสำหรับลูกบันดิตการไหลไปที่บังกลุ่มรบควบมวยชนะในมรณะเทียบระบอลลูกบันดิตการไหลมีนโปรจีชานปอนเนบานไปโชว์รวมพวกก็แต่งลูกในคลาสมอปิดแขนชายชายพวกเกสต์แต่สมบัติการเศร้าใจของพวกการบัดบ้องลูกบันดิตการไหลสำหรับปีนี้ได้องค์การเชียร์หนึ่งองค์การอันตรายเชียร์เชียงมวยรอยองค์การ บางเช่นที่ได้คลายกล้าบ่อยเตรียมตีเอากระซุ่มมหาเตยบรรทออสุบองเกสสำน้อมเรื่องโลกบรรดาการไหลเวงองค์การแต่งหนุ่มมันอ้อเช็ดอัมพีเยอะติดท่อสำรับแนวรีเพียรุนิเตโดยพวกกัดหาพอตามมวยจำนวนมันบ้านเบี้ยตรอด้าไฮเน่เนอร์ปิกร้อยก็มันบ้านบาร์ก้าเซอร์องเกสได้อย่างนาก็ได้แนวน้อมเปียกระซุ่มยุติดท่อคือลูกก้มซอนเดียบบาร์ปราบวิชุกน้องสกมวยท้าบาร์เต้มันอ้ายลูกได้โชว์กิจการเตะน้องการไปเชียร์บานเตะการผิดประมาณนี้ได้อันยัดท่อบัน เที่ยงมันเอาโปรตีนดักกำรอมก้าในสายสามารถสถานีตบจะตามบุกเชียร์ตีได้เคลียร์ตะก้อไม่สำหรับโลกบรรดาการไล่การปิดไข่จิตดับไข่กระดาษชนะบิปอนดาประมวยอย่างน่าก็ได้ลูกช่วงสำหรับได้เกิดดังทายชมุกราเอื้ออ่างเติมบ้านตลาดการพร้อมพนมเป่งกับโตอังมวยชีวิตโดยตลาดการรถเข็นท้า บรอนนี่คือเจ้าขมันกำเพลิงไม่สำหรับโลกบรรดาการไรตายอย่างน้ำไม่มาจะทานมวยจำนวนมันเชื่อท่าบรอนมันแน่นี่คือโลกเอื้ออ้างได้อ้างทาครวนเจียเกตกรสำหรับโลกบรรดาการไรหนุ่ยเต๋อก็แน่เนี่ยมันแน่สำหรับมันแสบปรมีกรรมเชี่ยเสียมันจิตติมิตรัยสำหรับปรมีนสังขัยประจำสัปดาห์ชุมเรียบชุนในนิยมปัญญพีเนียเป็นนิจจับตรมตายปนแน่เนี่ยขยมสมอกุลส้มชุมเรียบเลียบันโตโยขมันแน่จินในชุมปัดประกอบทวีจิตสตรึงทวีจิเนตโต แต่ขมายแต่งลูกมีนกับพ่อก่อนจะเทิดกาต่อสู้ลำใบกาเปียบนอับเพียบตึกใดหนึ่งสัตว์ประวัตินุ่งหายคือชื่อจุดสัตว์ชนะชนะระบอบอาหยองหนึ่งบารเต้ขนงกาเชียนเปียนเล็บตึกใดบำบัดปุษสักไม้พฤติกรรมสำคัญสำคัญ ตั้งปิดไทยสกตีปรำปีขากระดาษทำไมทำไมนิโมวิชุซีอัมอันบันทรายเวียตีมวยเวียตีปีนังเวียตีใบในกิจพิเศษสาได้จะสั่นตระกถาปิงยิงระบอบเวคมันเตียงดับรูปในบันทรายอย่างบอกบายและขนมอังมหาสนิทบัตรขมายอเนสมดได้ตระบันเรียบจำลานในไทยสกตีปรำปีขากระดาษชั้นปีปันดับปรำปี
ในโพชนียทาน New Fortune รัฐ Maryland ในดัมบานรัฐเทนี Washington DC สหรัฐอเมริก เวียขมันจิกขมายนังอเมริกันแต่งดับรูปกฤษณะครองจำนาวเวียขมันแต่งอดับใบรูปและบานโจรูมในครองกัจประจุมมวยไทยในไทยศพไม่ไทยกันลำบอกนี่บาลูกเนี่ยเนียงจังเชียบอมปีคลัมซาในซัมตระกทาระบาเวียขมันแต่งดับรูปทาตาเมียนสละสำคัญมันคละจึงปูประจิจิกขมายโซมันเจนดงเนี่ยเนียงตามดานสดับกรรมทิพย์สายในวิชุซีเอ็มอันได้ยังชมจบสายในไทยศพที่ปรำปี ไทยไซต์ที่ปรับใบนักการอัตติปรับบนในค่ากระดาษชั้นนำไปฟอนดับปรับปีนี้ในเรือตำปอบเว็บไซต์ระบายยังเข้มดำเนินอาศัยฐานwww.cmnkmai.org ในไทยจันทร์ที่ยังเข้มสมสายจูนแตงสรงในกิจพิเศษเวทีบุญเวทไมในกิจประชุมการปิดท้ายสอบดานุได้แต่เมียนเวียขมันกติโยจรวมจำนวนใบรูปเราเลือกประเทศบัตอัมปีตีซ่าหนึ่งเศรษฐกิจสมัญเจนลงเนียงตามดันสลับและดาวดาวลุกไรรันนี่ลูซินสกีในองค์การหมายอเมริกันนำใบสถิตมนุษย์นรกที่ประเทศตะปไตยหายตัดองค์การคารัตเจเนสสำหรับสมรู้กับพิเศษสมัญเจนลงเนียงตามดันสลับดาวเมตรัย Now we go to panel four, talking about market economy, and we invite Scott Walker, moderator. Yes. All right, Scott. Thank you very much for coming, and here you are. Thank you. Giving your talk. thank you very much. So if our panelists would come up now, Dr. Sue is here, Mr. Schron. Dr. Schron, oh, wonderful. Thank you. And then Mr. Luan, please come up. Okay, so our task for the next hour is to discuss the markets and economy of Cambodia. And so what I would like to do is I'd like to, for each of you please to introduce yourself and a little bit about your background and then start your presentation. And then after we're done, then we'll take some questions and answers. And so we'll do it real free form here. And we do want to get done in 1 hour. So let's try that. So Dr. Luan, if you'd like to start. ยิ่งจะไปสักไม่นะขยมสมจุดชั่วโลกหลักใจจังอ่ะได้เมียนวัดตะเมียนนาทีนี้ไอขยมสบายใจเหมือนเดิมแต่มาจูบจมโลกหลักใจจังอ่ะนาทีนี้แต่มันนั่งขยมนี่เย่ขยมสมตัวสวยบริยะบริษัทขยมตัวท่าจะเนี่ยจะต้มให้เนี่ยดักน้อมขยมบานมาเราทีนี้สมโลกเจริญกราบโชว์ได้ขยมหาชมโลกคือโลกชนะตั้งสมเจริญกราบโชว์ก็เจียอภิปราล ประเทศสมาคมขมายมณฑลไฮโลกินตึงยักษ์สมเจริญกราบโชลกก็เจียประเทศสมาคมขมายในอิลลินอยส์มณฑลไฮโลกอมพาเซตโลกอมพาเซตสมเจริญก็จะโชว์ได้มาดักก็เจียเอ็กซ์เซคทีฟดีเรคเตอร์เยเปซ่าสัตชนามบัดออกคนขยมคือเจียประเทศสมาคมขมายในรัฐอิลลินอยส์ปัจจุบันนี้เราเนื่องเขียมโจเตอร์เทอร์มดีปีหายเขียมโซมเจตหาขยม เนี่ยอายุเขียมชราได้แต่เขียมเรียนปีกรายบองปีมนมาเขียมดัชนีเขียมสัมปรัชญาจัดท่าเขียมหนึ่งบ่มร้าขมาสหกุลขมาเยิ้งหนึ่งประเทศขมาอภิชิตหายไว้แต่เขียมมาลือโลกประเทศรัตพลในเย็นนึงเขียมก็โยธรมชิมวยก็ได้ต่อสาไว้แต่เขียมมาปีศาจ ตัวสูงเทียมกระดาษเทียมมันแมนเจียปฏิบัติสัตย์เทียมคือเจียคริสบอสัตคริสบอสัตเดียเทียมสมชายมันติดกระดาษเยอะโดไปขนมกลัวไอโดยโลกเป็นภาษาจังกระดาษเยอะโดไปขนมกลัวไอมันเอาไอเกมาโดไปคราบันเต้บัตเซียเยอะโดไปขนมที่นี่นะไอมาโดเยอะมันเต้อุติฮอกเทียมเยอะต่อกระดาษเทียมคอนเวกต์ครัวเทียมกระดาษเทียมมันนาเมียนไซนีเต้ขนมมาจิบัตเทียมกระดาษปปอนเทียมกระดาษมวยก้อนตัวไปเมียนไซรับร้อยต่อเทียมมันเติมกระดาษ ไอ้เขียมต่อสักมาดับดองเขียมได้ซึ่งกระเอาเขียมไม่เต้อันนั้นคือจะคอนเวนชั่นเกิดขึ้นออกมาอันนั้นคือจะการพลัดเราเยอะแต่ซ่าดำใบกาเปียเจ็ดคล้ายคือทายยังเติร์ดโดไปขนมทายยังเติร์ดเลี้ยบบังทรัพย์สมบัติทุนเทียนแต่อ๋อดำใบเจ็ดดำใบซ่ายันนี่คือทายยังเติร์ดเลี้ยบบังยังเติร์ดอังเลธา repent ហើយនឹងរិពែនឹងគេថាយើងត្រូវដូរអ្វីៗដែលយើងមាននឹងគឺត្រូវយើងដូរបើមិនដូរទេយើងអាចខ្លាយទៅជាអ្វីដែលយើងចង់បាននោះទេដោយលោកព្រះតពរក៏មានប្រសាសន៍ហើយគាត់បានលះបង់អ្វីទាំងបីយ៉ាងហ្នឹងខ្ញុំបានលះបង់លោតតែ5-6យ៉ាងប៉ុន្តែខ្ញុំមិនចង់និយាយច្រើនទេគឺថាអ្វីគឺលោកសេនមានប្រសាសន៍ហ្នឹងគឺត្រឹមត្រូវគឺថាយើងអាចដូរបានបើមិនយើងដូរពីក្នុងបាទសូមអរគុណ
ខ្ញុំសូមជម្រាបសួរបងប្អូនយើងទាំងអស់បាទហើយគឺសូមហៅបងៗហើយសូមក្រុមតាមរឹកខ្ញុំហៅចូលអង្គដល់ថាមើលបិទចូលក្រាំងតិចផងជារបងជិះសូមអរគុណអង្គការ OKS ដែលបានយើងចាំមកចូលរួមក្នុងខ្ញុំចង់និយាយថាថ្ងៃនេះខ្ញុំអរគុណលោកលោកស្រីទាំងអស់គ្នាដែលបានជួយមកមានវត្តមាននៅទីនេះខ្ញុំថ្ងៃនេះសប្បាយចិត្តមែនតើដោយបណ្ដាលបានមកវ៉ាស៊ីនតោននេះទេបាទថ្ងៃនេះខ្ញុំមានអីសប្បាយជាតិបមាដែលបានមកជួបជុំបងប្អូនលោកលោកស្រីទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយពីប្រវត្តិរឿងសេដ្ឋកិច្ចរឿងសុខាភិបាលយើងបន្តិច ខ្ញុំជាអ្នកស្រាវជ្រាវខាងប្រវត្តិសាស្ត្របាទខ្ញុំបានស្រាវជ្រាវពីរឿងសុខាភិបាលពីប្រវត្តិសុខាភិបាលគឺសុខាភិបាលយើងគឺថាជាមនុស្សម្នាក់គឺជាមនុស្សដែលល្បីល្បាញនៅលើលោកទាំងមូលតែម្ដងគឺថាពីជំនាន់ខ្មែរយើងពីជំនាន់មហាចក្រពត្តិសុខាភិបាលគឺថាតាំងពីឆ្នាំ831រហូតដល់ឆ្នាំ1463គឺយើងជាមហាចក្រពត្តិយ៉ាងធំ គឺអស់រយៈពេល629ឆ្នាំបាទគឺខ្មែរយើងជាមហាចក្រពត្តិ629មកថ្ងៃមួយឆ្នាំយូរជាងសហរដ្ឋអាមេរិកនេះសហរដ្ឋអាមេរិកនេះតាំងពីអ៊ីនឌីផេនដិនមកដល់ថ្ងៃនេះគឺទៅបាន236ឆ្នាំគឺយើងបានជាចក្រពត្តិជាងអាមេរិក336ឆ្នាំបាទហើយយើងល្បីល្បាញមួយចំនួននោះគឺថាយើងមានទីក្រុងធំប្រហែលសរុបទៅប្រហែលទីក្រុង Los Angeles នៅសហរដ្ឋអាមេរិកគឺថាទីក្រុងយើងធំមែនទែនមានប្រជាជនប្រជាជនប្រហែលជាពីលានអ្នកហើយយើងដោយសារយើងបានកសាងចេញមកពីប្រទេសចិនឡាហើយនឹងហ្វូណនបានចូលគ្នាហើយយើងបង្កើតជាមហាចក្រពត្តិនៅឆ្នាំ 802ដោយសម្តេចចៃរមន្ទីពីរហើយគាត់ដាក់នាមគាត់ជាចក្រវាទិន បើលោកសៃដឹងណាចក្រវាទិនមានន័យប្រែថាគឺស្ដេចលើអស់ទាំងស្ដេចគឺស្ដេចនៃប្រភពលោកទាំងមូលដូចថានឹងគឺជាប្រែភាសាជាចក្រវាទិន ចក្រវាទិន translate to the universal rulers universal king king of the king ដូច្នេះចៃអាវមន្តីពីរគឺបានចាប់ដើមបង្កើតជាមហាចក្រពត្តិខ្មែរនៅពេលនោះគឺថាឆ្នាំ 802 តាំងពីនោះមកគឺថាយើងបានល្បីល្បាញខ្លាំងមែនទែនយើងបានកសាងអង្គរវត្តកសាងមន្ទីរពេទ្យកសាងផ្លូវថ្នល់ហើយយើងចៃអាវមន្តី 7 គាត់បានកសាងមន្ទីរពេទ្យ100មន្ទីរពេទ្យ100គាត់គឺថាច្រើនមែនទែនមួយចំនួនហ្នឹងគឺថាមិនដែលឮទេមានកសាងមន្ទីរពេទ្យរហូតដល់100 ហើយបានធ្វើផ្លូវថ្នល់ហាយវ៉េរហូតដល់ចម្ងាយ800គីឡូម៉ែត្រផ្លូវមួយតែមួយទេគឺថាចម្ងាយ800គីឡូម៉ែត្រហើយនឹងគឺការស្រាវជ្រាវរបស់ខ្ញុំគឺថាខ្ញុំបានរីស៊ឺចស្រាវជ្រាវពីប្រវត្តិសាស្ត្រខ្មែរគឺថាខ្មែរយើងគឺល្បីល្បាញគឺជាមនុស្សដែលរើសតាំងជាពិសេសមែនទែនមិនមែនមកដូចយើងសពថ្ងៃនេះទេគឺថាយើងដូចឥឡូវនេះដូចជាឡាយអិន ដែលវាស្លីបដោយថាតោដែលវាដេកលក់គឺថាយើងត្រូវតែងើបឡើងត្រូវតែភាគរលឹកហើយនឹងចាប់កសាងសាមគ្គីគ្នានៅពេលដែលយើងសាមគ្គីគ្នាគឺថាយើងខ្លាំងដូច្នេះយើងខ្ញុំមើលតរទៅទៀតគឺថាប្រវត្តិយើងខ្មែរយើងល្បីល្បាញខ្លាំងមែនទែនមិនមែនធម្មតាទេ 631ឆ្នាំជាមហាចក្រពត្តិនៅពេលនោះគឺថាធំមែនទែន ដូច្នេះអានឹងគឺជាប្រវត្តិសាស្ត្រខ្មែរយើងដែលខ្លាំងប្រការយើងចង់ធ្វើដូចពេលនោះដែរឥឡូវនឹងតើយើងត្រូវធ្វើម៉េចឲ្យតាំងប្រការវិញគឺថាយើងត្រូវមើលប្រវត្តិសាស្ត្រប្រវត្តិសាស្ត្រនៅឆ្នាំ 1880ពេលដែលមានអ្នកប្រាជ្ញអាមេរិកាន៣នាក់ដែលគេបានដាក់ខួរក្បាលចូលគ្នាគឺថាគេមានគំនិតគេចង់បង្កើតសហរដ្ឋអាមេរិកនេះឲ្យមានខ្លាំងប្រការដូច្នេះគឺថាមានលោកអ្នកប្រាជ្ញ៣នាក់ គាត់មានគម្រោងការដែលចង់ធ្វើឲ្យប្រទេសនឹងមានចម្រើនទៅជាអំណាចមហាអំណាចគឺថាលោក Frederick Johnson Turner គាត់បានសរសេរនៅ thesis គឺសៀវភៅគាត់ it's called Turner Frontier Thesis ហើយគាត់បានបង្ហាញជាផ្លូវដើម្បីធ្វើជាធ្វើម៉េចឲ្យសហរដ្ឋអាមេរិកក្លាយទៅជាមហាចក្រពត្តិ ហើយនឹងលោក Naval Strategist ម្នាក់ ឈ្មោះ Alfred Sayer Mahan និងលោកម្នាក់ទៀតលោក Assistant Secretary of Navy Theodore Roosevelt អស់លោកបានលើហើយ Ted Roosevelt គាត់ក្រោយមកគាត់បានទៅជា President គាត់ថាពេលនោះសហរដ្ឋអាមេរិកបានយកចិត្តទុកដាក់ដោយសារបានឃើញព័ត៌មានចេញពីលោក Turner ហើយនិង Mahan ហើយនឹង Teddy Roosevelt នឹង គេចាប់ដើមសង់ naval ship ក្នុងរយៈពេល10ឆ្នាំគេបានសង់ naval ship 160
Alaska. They bought Alaska from Russia for 7.2 million. How they chopped down by Spain. Put Spain up in the Philippines, no Puerto Rico. Nau kui ba ke penlek tu ship robah puak Spain Orlin. Nau ya peltai pembayar tet pikai. Kuna penlek kepal Spain Orlin. Hau yang cap dalam mien amnai tang binumah. Hau yang cap dalam lahor tak dal Hawaii, semua. Hau yang cap dalam cik Panama Canal. Dan yang cap dalam beri Panama Canal yang dambai tiktong tersuruh dalam nalpi tukang lain tersuruh kau. Dambai alpuk dahin kepal dahin tersuruh dalam nalpi tukang Pacific atau Atlantic kum RWP. Hau yang tersuruh commercial pangnai. Dambai tiktong tersuruh dalam nalpi tak iwan cengco kum RWP. ទេនោះចារ៉ាមរេចមានតែ13ខលនីទេគឺ13ស្ទេតតែឥឡូវនេះយើងមាន50ស្ទេគឺតែប្រទេសអាមេរិកគឺជឿនលឿនមែនទេដោយសារអីដោយសារគេយកចិត្តទុកដាក់ប្រទេសអ្នកដឹកនាំគឺគេយកចិត្តទុកដាក់ក្នុងប្រជាជនការដឹកនាំរបស់គេជួយប្រជាជនគ្រប់ជំហានចិនចូលគ្រប់សំហាមដើម្បីជួយឲ្យប្រជាជននៅប្រទេសនេះបានជឿនលឿនបានរស់ បើសិនជាយើងចង់ធ្វើជាប្រទេសមហាអំណាចដូចជាជំនាន់មហានគរយើងត្រូវតែមានសេដ្ឋកិច្ចដែលខ្លាំងយើងត្រូវតែមានទាហានដែលខ្លាំងកុំឲ្យខ្មាំងសត្រូវមកបៀតយើងបានដោយសពថ្ងៃនេះយើងមានខ្មាំងសត្រូវមកពីគ្រប់ទិសមកឈ្លានពានយើងបានគ្រប់ដូច្នេះយើងត្រូវតែមានសេដ្ឋកិច្ចដែលខ្លាំងហើយទាហានដ៏ខ្លាំងដែរយើងមិនអាចធ្វើខ្លួនឯងបានទេយើងត្រូវការជំនួយពីសហរដ្ឋអាមេរិកសហរដ្ឋអាមេរិកគេនឹងជួយយើងបើសិនជាយើង ដល់អវ័យដែលគេចង់បានបើសិនជាយើងចរចាជាមួយសហរដ្ឋអាមេរិកគេនឹងជួយយើងសាំងថ្នល់គ្រប់ខេត្តហាយវេអេកស្ប្រេសវេគ្រប់កន្លែងហើយលូទឹកចេញចូលពីខេត្តមួយទៅខេត្តមួយផ្លូវអាកាសផ្លើងប្រូវថ្នល់លូទឹកយើងនាំទឹកហើយអគ្គិសនីដើម្បីឲ្យប្រជាជនយើងបានរស់ធ្វើដំណើរចេញចូលបើយើងនៅភ្នំពេញយើងអាចទៅធ្វើការកំពង់សោមពីទឹកមករងាយបានដូចនៅកំពង់សោមមកធ្វើការភ្នំពេញនៅកំពង់ឆ្នាំងក៏អាចទៅធ្វើការនៅភ្នំពេញបានត្រ
ជាហាយវ៉េជាមន្ទីរពេទ្យជាសាលារៀនជាលូទឹកហើយជាសំណង់ផ្សេងៗទៀតយ៉ាងច្រើនដូច្នេះក្នុងអត្តបទខ្ញុំខ្ញុំមានដាក់វេបសាយចូលព្រៀមហើយបើសិនជាលោកសីចង់ឃើញគាត់តែคลิกទៅគឺថាព័ត៌មាននឹងមកឯងគឺថាអ្វីដែលខ្ញុំនិយាយនៅថ្ងៃនេះគឺបានសាវជ្រាវមិនមែនខ្ញុំនិយាយដោយខ្លួនឯងទេគឺខ្ញុំសាវជ្រាវជាប្រវត្តិសាស្ត្របាទដោយទៅការធ្វើសំណងនៅហ្វីលីពីនលោកសីអាចទៅរកឃើញ ហើយសក្កម័យយើងត្រូវការថ្នល់ប្រឡូវនឹងថ្នល់អត់ចូលមានទេហើយយើងមានការបុកបាក់បុកគ្នាចរាចរណ៍គឺថាស្លាប់រាប់រយក្នុងមួយថ្ងៃមួយថ្ងៃប្រកប្រខែដូច្នេះយើងត្រូវការ transportation infrastructure, hospital, school, sewage pumping station, electricity in order to prosper into a new economic and political power in Southeast Asia. ដូច្នេះយើងត្រូវការរបស់អានឹងឥឡូវនឹងយើងអត់មាន មហាយើងត្រូវការអ្វីដែលយើងមិនទាន់មានដូចជាផលស្នលរីពេតដែលមានប្រសិទ្ធភាពមកទៀតយើងមានទីពេលថាថ្ងៃតែអត់មានប្រសិទ្ធភាពព្រោះថាយើងចូលទៅគឺថាដឹងថាខ្សែជីវិតហ្នឹងមិនអាចចេញមកវិញបានដូច្នេះយើងឃើញថាយើងត្រូវមានមធ្យោបាយដើម្បីដោះស្រាយហើយបន្ទាប់មកទៀតនៅខែ3ថ្ងៃទី4នៅឆ្នាំ 1933 President Franklin Roosevelt បានជាប្រេសីដិនត The worst recession in the history. ហើយក៏បន្តគាត់បានចំណាយលុយធនធានយ៉ាងច្រើនកកកានឲ្យប្រជាជនទៅធ្វើថ្នល់ទៅធ្វើស្ពានទៅធ្វើរោងចក្រទៅធ្វើផ្ទះធំៗលូទឹកហើយធ្វើថ្នល់ចោះភ្នំចៃហ្នឹងគឺថាឲ្យមនុស្សគ្រប់គ្នាទៅធ្វើការហើយសហរដ្ឋអាមេរិកគេបង់លុយឲ្យប្រជាជនហើយក្នុងរយៈពេលបួនប្រាំឆ្នាំប្រទេសគេជួនលឿនធំមែនទែនយ៉ាងសម្បើម ហើយពេលនោះ Teddy Roosevelt គាត់ហៅថា first deal second deal ណា
first and second deal ដើម្បីជួយប្រជាជនប្រទេសកែបានជឿនលឿនហើយបន្តមកទៀតគាត់បាន an act agriculture adjustment act បកជាច្បាប់ហើយនឹងច្បាប់មួយទៀតគឺថា national industrial recovery act NIRA to address systemic problem of overproduction and lower commodity price ដែលគេធ្វើច្បាប់ដើម្បីតបតល់ជាមួយប្រទេសថៃទៅជឿនធ្វើស្រូវបានច្រើនពេកបើយើងធ្វើត្រូវបានច្រើនពេករដ្ឋាភិបាលគឺត្រូវមានសិទ្ធិអាចបំបិតឬក៏ដុតត្រូវនឹងចោលដើម្បីឲ្យស្រូវឡើងថ្លៃស្រុកខ្មែរយើងគឺត្រូវតែរដ្ឋាភិបាលត្រូវមានសិទ្ធិទទួលការខុសត្រូវសម្រាប់ប្រជាជនទាំងមូលគឺថាបើសិនជាប្រជាជនធ្វើស្រែហើយគឺត្រូវយើងមានទីផ្សារឬក៏ទិញស្រូវនឹងមកស្តុកទុកដាក់ក្នុង warehouse ដើម្បីលក់នៅពេលក្រោយដើម្បីឲ្យប្រជាជននឹងអាចរស់បានហើយកម្មករក៏ដូចជាគេធ្វើជាច្បាប់ការពារសិទ្ធិមនុស្សសិទ្ធិស្ត្រីសិទ្ធិកូនក្មេងឲ្យកូនក្មេងចូលរៀនឲ្យកូនក្មេងបានរៀនសូត្រមានការចេះដឹងឲ្យស្ត្រីមានសិទ្ធិស្មើជាមួយបុរសហើយឲ្យស្ត្រីមានសិទ្ធិធ្វើការបានប្រខែស្មើនិងប្រកបដែរគេថាមាន human right civil right child right equal right ឲ្យដូចគ្នាដូច្នេះនៅឆ្នាំ1935គឺថា President Roosevelt បានបង្កើត Social Security គាត់បង្កើត Social Security ដើម្បីយកលុយនឹងមកជួយអ្នកដែលអត់មានការធ្វើយកលុយមកជួយអ្នកដែលចាស់ជរាហើយនឹង disability ពួកដែលគ្រិនពិការដូច្នេះការដែលអស់នេះគឺថាយើងត្រូវតែធ្វើសកម្មដើម្បីបង្កើតឲ្យមាន Social Security System នៅសកម្មដើម្បីយកថវិកាមកជួយប្រជាជនដែលវិឆ័យដែលគាត់មានកម្លាំងធ្វើការដែលគាត់ជឿហើយនឹងអ្នកដែលអត់មានការធ្វើគឺយើងត្រូវបង្កើត Social Security Benefit សកម្មដើម្បីជួយដល់ចាស់ទុំអ្នកពិការជនពិការអស់នៅដូច្នោះដែរគឺថាយើងនៅសាកអង្វឹកយើងឃើញនៅឆ្នាំ1935គេបង្កើតបានហើយហូតមកដល់ថ្ងៃនេះគឺ Social Security Benefit នៅមានដំណើរការល្អមែនទែនគឺចាស់ជរាគឺថាមានបើគ្មានលុយសន្សំក៏អាចរស់បានដែរដូច្នេះយើងឃើញថាសហរដ្ឋអាមេរិកគេមានគម្រោងការដែលជាក់ច្បាស់ដែលយើងអាចរៀនសូត្រដើម្បីយកមកប្រើនៅស្រុកយើងឲ្យតែប្រទេសយើងនឹងមានការទទួលខុសត្រូវរដ្ឋាភិបាលយកចិត្តទុកដាក់បម្រើប្រជាជនមិនមែនមកបូមឈាមយកប្រជាជនដែលជារំពើស្មុគទុករបស់រដ្ឋាភិបាលសុខមាគឺថាដើម្បីប្រយោជន៍ខ្លួនខ្លួនបាទដើម្បីប្រយោជន៍ខ្លួនខ្លួនមិនមែនប្រយោជន៍ជាតិប្រយោជន៍រួមទេគឺថាធ្វើអ្វីគឺប្រយោជន៍គាត់តែម្នាក់ឯងដូច្នេះបើដើម្បីឲ្យប្រទេសយើងជឿនលឿនយើងត្រូវយកប្រវត្តិសាស្ត្រដែលពិភពលោកបានបង្កើតឲ្យយើងឃើញហើយយើងអាចស្រាវជ្រាវបានខ្ញុំជាអ្នកស្រាវជ្រាវខ្ញុំចង់រៀនពីប្រវត្តិសាស្ត្រធ្វើម៉េចឲ្យប្រទេសយើងបានជឿនលឿនយើងបានមើលទៅប្រទេសហ្វីលីពីនសហរដ្ឋអាមេរិកជួយយើងមើលទៅប្រទេសថៃនៅប្រទេសថៃថៃស៊ីណាវ៉ាត្រាគាត់បានបង្កើត system មួយគេថា subsidy ជួយប្រជាជនយកលុយមកជួយប្រជាជនដើម្បីទិញស្រូវពីប្រជាជនដើម្បីយកទៅលក់យកកម្រៃហើយបង់ឈ្នួលឲ្យប្រជាជនពេញថ្លៃអាហ្នឹងគេថា subsidy ដើម្បីឲ្យប្រទេសយើងបានជឿនលឿនគឺថារដ្ឋាភិបាលត្រូវមានអំណាចត្រូវមានយកការចិត្តទុកដាក់ដើម្បីទិញស្រូវហើយនឹងមានជំរុញដាក់ស្រូវដើម្បីថែរក្សាកសិករឲ្យបានគ្នាមានជីវិតរស់រានឥឡូវហ្នឹងកសិករគ្មានរស់បានទេគឺត្រូវលក់ស្រែលក់ស្រូវដើម្បីទៅធ្វើកម្មករនៅថៃនៅម៉ាឡេនៅកូរ៉េដូច្នេះដើម្បីឲ្យសកម្មភាពយើងបានជឿនលឿនយើងត្រូវបង្កើតគេហៅថា National Labor Union បង្កើតជាអ្នក Union ដើម្បីឲ្យគេរសិទ្ធិសេរីឲ្យយើងដើម្បីអីដើម្បីឲ្យប្រខាយើងបានឡើងដើម្បីពេលវេលាកន្លែងយើងធ្វើការឲ្យមានភាពកក់ក្ដៅហើយឲ្យមានដូចថានេះគឺអត់ការងារធ្វើគឺត្រូវមានប្រខាដែរគេថាដូច្នេះយើងឃើញថាបើស្ទឹងជាយើងមើលតាមគេដូចនៅកូរ៉េខាងត្បូងគឺថាដោយសារថារដ្ឋអាមេរិកបានចូលរួមជាមួយគេថាគេធ្វើសំណង់គ្រប់ទីកន្លែងរោងចក្រគ្រប់ទីកន្លែងប្រជាជនគេអត់មានទៅធ្វើការនៅបរទេសទេគឺថាគេធ្វើនៅប្រទេសគេហើយប្រធានាធិបតីគេដែលធ្វើខុសច្បាប់គឺចាប់ដាក់គុកប្រធានាធិបតីនៅកូរ៉េគឺថាយ៉ាងតិច5នាក់ហើយគឺនៅក្នុងគុកហើយយើងក៏អាចធ្វើដូចគ្នាបានដែរហើយដូច្នេះយើងត្រូវមាន subsidy ដោយថាប្រទេសជើងត្រូវថាទិញស្រូវណាជួយប្រជាជនផ្ដល់លុយថវិកាឲ្យប្រជាជននឹងអាចធ្វើស្រែបានអាចធ្វើកម្មកររស់ស៊ីរស់បានក៏ឲ្យប្រជាជនយើងទៅនៅប្រទេសគេរាប់លាននៅថៃឥឡូវនេះគឺពុំក្តីយើងចេញពីប្រទេសថៃនៅកូរ៉េនៅម៉ាឡេស៊ីឥណ្ឌូនេស៊ីគឺរាប់លានខ្មែរយើងនឹងចិត្តដាច់អស់ពូជហើយបើស្អីយើងមិនខំព្យាយាមតស៊ូ
រោយុទ្ធធម៌ឲ្យសត្វខ្មែរដើម្បីរោសិទ្ធិសេរីភាពឲ្យប្រជាជនយើងហើយខ្ញុំស្ម័គ្រចិត្តថានឹងជួយសត្វខ្មែរអស់ពីចិត្តដើម្បីប្រជាជនយើងទាំងមូលគឺថាយើងត្រូវតែធ្វើអ្វីដែលចម្រើនសុខយើងគឺយើងត្រូវលះបង់យើងត្រូវកុំឲ្យយើងលោភលន់គឺថាអ្វីក៏សុំយើងមួយទៀតគឺថាអង់គ្លេសគេថា the love of money is the root of all evil គឺថាដោយសារសេចក្តីស្រឡាញ់លុយធ្វើឲ្យយើងធ្វើអំពើអាក្រក់ទុច្ចរិតគ្រប់យ៉ាង ដូច្នេះយើងត្រូវលះបង់រឿងលុយកាក់រឿងថវិកាយើងត្រូវវេលាដើម្បីជួយជាតិហើយក៏យើងមានគំនិតថាលុយមិនអាចទិញសន្តិសម្បជញ្ញៈការជួយយល់យើងបានទេនៅពេលនោះខ្មែរយើងនឹងអាចជឿនយល់ហើយ Thank you. Very good. Thank you so much. លោកអ្នកកំពុងស្ដាប់វិទ្យុ CMN ខ្ញុំមកជាសមាជិកនៃការអូខេអេសដែលបានយើងខ្ញុំបានចូលរួមក្នុងកម្មវិធីនេះហើយជាមហាកិត្តិយសមួយដែរពួកខ្ញុំបានចូលរួមប្រមាណនេះតាមការប្រតិការចារនៅក្នុងសាសាបានចូលជ្រៅទេហើយក៏សូមសរសើរដែរក្រុមមេនថាជាការទាំងចែកទាំងចែករេសថាការដែលយើងធ្វើប៉ះបានគឺថាយើងខាងគណៈកម្មការគឺមិនអាឡាត់គមីតមិនគមីតមិនគឺថាធ្វើយ៉ាងម៉េចដើម្បីឲ្យតនាការទៅរួចគឺថាដូចនេះគឺថាសូមសរសើរហើយ សូមបន្តទៅទៀតដើម្បីប្រជាខ្មែរបាទបន្តទៀតគឺខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់ហើយបើសិនជាខ្ញុំនិយាយទៅនឹងការឆ្កំឆ្កងយ៉ាងម៉េចសូមអភ័យទោសតាមខ្ញុំនិយាយគឺក្នុងនិយាយក្នុងនេះជាបុគ្គលខ្ញុំផ្ទាល់អត់មានតំណែងណាទេហើយខ្ញុំនិយាយតាមទស្សនៈដែលខ្ញុំយល់ឃើញសូមទុកជាមុនហើយបើសិនជាមានសំណួរណាដែលអសួរខ្ញុំខ្ញុំឆ្លើយបានខ្ញុំឆ្លើយបើសំណួរណាខ្ញុំឆ្លើយមិនបានគឺខ្ញុំសូមអភ័យទោស
ពីផ្សារហើយដឹងអីក៏នំនេះដល់មានទានទៅគេថាខ្ញុំអត់មានចំណេះខាងហ្នឹងនិយាយតាមត្រង់បណ្ដោយអត់មកហើយប៉ុន្តែប៉ុនបណ្ដោយឥឡូវឲ្យយាយបណ្ដោយឲ្យយាយធនហ្នឹងយាយបន្តិចចុះចឹងទៅប៉ុនយាយបានប្រមាណយាយប៉ុណ្ណឹងចឹងហើយកុំប្រកែកកម្មរបស់រមមិនប្រុសក៏សូមផ្ទុះខ្ញុំបើយើងសួរជាវិញសួរជាចំណុចមួយសួរថាតើយើងស្គាល់សម្បល់ភូមិឡើយសម្បល់ប្អូនឆ្លើយសំណួរខ្ញុំបានតើម្នាក់ម្នាក់ដែលបានចូលស
ដោយឆ្នេះក៏បើយើងនិយាយថាសសម្រភូមិសម្រភូមិជីវិតគឺអត់ខុសគេប្រហែលទេតាហ៊ានច្បាំងដល់សម្រភូមិស្គាល់ភូមិសាស្ត្របុគ្គលឯងផ្ទាល់ប៉ុតប្រកបពេលណាវាយលុកពេលណាដកថយដកថយដល់យឹកយ៉ាងម៉េចវាយលុកយឹកយ៉ាងម៉េចដល់បីជោគជ័យបើយើងអត់មានស្ត្រាតេជីអត់មានការយើងយុទ្ធសាស្ត្រយើងអាចបាយខ្មាំងបានទេក្នុងជីវិតយើងផ្ទាល់ជីវិតគ្រួសារជីវិតសហគមន៍ការប្រឡងសហគមន៍ក្រសុទ្ធតែជាសម្រភូមិទាំងអស់នឹង
ខ្ញុំមិនងាយជាមួយកូនខ្ញុំពូពេលខ្ញុំនឹងខ្ញុំរៀន full time ផងជាសិក្សា full time ផងជាមួយកូនខ្ញុំទាំងអស់កូនទាំង 4 នាក់
ណែឯងក៏ចាប់បាក់បាសាឡេរីយុត18ឆ្នាំគឺចំណាក់កម្រិតឲ្យ18ឆ្នាំទៅចាប់បាសាឡេរីគេថាខ្ញុំឈួតណាដែលប្រហែលដល់ចាប់ហៃស្គូលកូនរៀបឡើង8ចាប់បាសាឡេរីខ្ញុំថាខ្ញុំឈួតទេខ្ញុំមានផែនការរបស់ខ្ញុំខ្ញុំមានស្ត្រាតេជីរបស់ខ្ញុំប៉ុន្តែកូនតើស្ដាប់ខ្ញុំដែរកូនបងពីរនាក់គឺថាគេស្ដាប់តាមខ្ញុំធ្វើផែនការឲ្យគឺបានចាប់ដល់ប្អូនពីរនាក់ គេថាអំណាចរលឹកយុទ្ធិថ្មីឡាយនឹងកូនស្រីខ្ញុំខ្ញុំទៅគិតគេមិនឲ្យខ្ញុំផ្ដាច់ការទៅលើជីវិតគេទេគេធ្វើតែអ្វីតាមតែចិត្តគេចង់បានខ្ញុំយល់សមរភូមិគឺថាខ្ញុំទៅដកខ្លួនថយវិញហ្នឹងពួកខ្ញុំមករៀនទៅមុខទេពួករៀនទៅមុខគេគេវាយតបមកវិញខ្ញុំក៏បានថាឥឡូវបានណៃមិនចាប់ដប់មិនក៏បានប៉ុន្តែខ្ញុំសុផុតឯងពីឆ្នាំពេលណៃនៅរៀននៅខុលឡេជគ្រុយពីឆ្នាំយូរមិនអន់យកអូនកូនស្រីខ្ញុំពីរនាក់
ហើយនឹងលោកនេវលស្ត្រាតេជីមីនិតឈ្មោះអាហ្វ្រិកតាយើងមកយកទៅសោះលោកឯងវិញ ສຸດຕາຈະມາຈັບດາບິດເນສປີឆ្នាំ1996ຈຶ່ງກໍຕຕួលສະກອດລະບາຈ័យ1ດາເປັນຂ້ອຍປະກາດກົມຫຸນມົນດະບົງກໍຊຸມຫນ່ວຍບ້ານປ້າອຸນຍັງໄດ້ມີການຄ້າຄຽນຄືວ່າບ້ານປ້າອຸນບັດບັກຄະນີ້ແລະຂ້ອຍຄ້າລະຍີ້ແມ່ນແຕ່ນບັດບັກຄະນີ້ຂ້ອຍຈ້ອງຖືອີ່ຂ້ອຍຈ້ອງບ້ານຄິດວ່າຂ້ອຍຄົນໃຈ ตอนกรมพลกระดำเนินการบ้านปีปีឆ្នាំคือกรมพลกระดำจะนั่งเลยโดยเฉพาะเรื่องเย็บไปพรำឆ្នាំจะมวยกรมพลกระดำใบឆ្នាំกระดำจะนั่งเลยปีឆ្នាំนี้ขาดเลยช่วงกระจับประดามประกาศดอกยกยิ้มใจยังกระประกาศกรมพลมวยเตี้ยแต่เตะต่อจะมวยนั่งมัดอเมริกันมวยสนับฆ่านกระดำยึดขาดเลยกับมัดฆ่านเลยที่มวยได้ขาดเลย16ឆ្នាំគឺយើងមិនមិននេះដូច្នេះគឺថាតើនេះគឺជាសំណាងរបស់ខ្ញុំព្រោះតែការខិតខំរបស់ខ្ញុំខ្ញុំអត់ឆ្លើយទេសូមតបបាទខ្ញុំនិយាយតទៀតសម្បត្តិអនុញ្ញាតណាពួកខ្ញុំមិនដឹងថាចំពោះខ្លួនខ្ញុំផងខ្ញុំនិយាយថាជាសំណាងកថាបានថាជាការខិតខំកថាបានចាប់ដើមបន្ទបងគឺយើងមិនសិនមានលុយកាក់ប្រមាណទេគឺថាខ្វះទៅទៅទាំងអស់មុខងារខ្ញុំមួយគឺថាតាំងពីអសាមលីអ៊ីនជីនីយ ហើយផានលើអាកាំងមួយទៀតគឺរកគេខាងទទួលខុសត្រូវខាងសេលម៉ាកេទីងមួយឆ្នាំគឺយើងខាន់លុយឆ្នាំទី2យើងចាប់ដើមចំណេញលុយហើយដល់ឡើយយើងក្រុមហ៊ុនពង្រីកទៅគឺមុខងារខ្ញុំគឺគេក៏បន្ថយម្ដងតិចម្ដងតិចគឺពីដើមគឺពាក់មួយច្រើនមួយគឺអាឡារ៉ាហេតដល់ឡើយគឺចុងក្រោយបំផុតនេះគឺខ្ញុំថាមុខងារខ្ញុំមួយគឺវិភាពបញ្ញាគឺអស់លេង ការមានវិបត្តិជាងខាងQA ខាងវិញ្ញាណគឺអត់ជោគជ័យរបស់យើងគឺថាយើងបានបង្កើតក្រុមហ៊ុននេះគឺថាយើងមានអំប្លយយឺមហើយហើយទូទាំ100%ទៅ150%ក្នុងក្រុមហ៊ុនខ្ញុំហើយក្រុមហ៊ុននេះគឺគេបានខ្លះសុផាយទៅគឺថាយើងថាធូនេះជាបានគឺថាសុផាយមែនទែនពួកខ្ញុំយកដឹងដែរណាដល់ក្រុមហ៊ុនជឿមាក់លក់ទៅហើយគេទិញយើងមានទែនគេថាខ្ញុំប្រសាខ្ញុំអត់បានដោយលវលការងារច្រើនពេកខ្ញុំបានស្រាវជ្រាវណាស់ដល់ពេលក្រុមហ៊ុននឹ
job lịch mùi. Khiom job lịch bí, kỳ lịch nếch ra, trom hôn là tây để cả nam nì ta, kỳ lịch nếch ra là biếp đạt để dịch chồng nếch ra, chồng ba kia ọ. Nếch đầm rô, kỳ lịch nếch ra trom hôn khiom mà nâng mà chung nam bà dì ra, thơ ích là, dương thơ mấy là bọc bạp đạp bệnh mà. Đôi chì bà cô thơ mày, đăng thay em phần lặng. Nông trom hôn nếch ra đo kỳ tình yêu tới, hay lấy nếch ra dương chô rong tháp 10 nation by. Kỳ lịch trom hôn thơ mấy nếch ra mình bốc lập bài chụp bay phòn nè. Hay kỳ tốc chung cho VP of Fight nàng đó là. Bạn khi ông mơ ra thọp cho thơ ca khuôn ái, đó mà thơ ca kê mà đoàn tiết đôi hiện lý bà bạc đấy. Bạn khi ông phải cho thơ ca bí chân làm tức khi ông phải chìa đọc khuôn à mê đi thai vậy. Hay khi ông bà đá đi dân thướng, kê là dân mình đăng ca implant, thì xem dễ ra dân nông mà chân nam dân phát cây phải chìm mà mạnh lên implant, sẽ bao 1 million implant. Dân mình spinal implant, dân mình bà đá để chạy tô nâng dịch cung, hip and knee implant, mình surgical kit, đôi chìa bà đá về khu, bà đá về spinal instrument. ត្រូវយើងមានប្រាប់ប្រាប្រែតគ្លៀនឌីលច្រើនហើយយើងទៅសម្រាប់មើលរោគជាងតើបាទប៉ុន្តែសួរភាពវិជ្ជាជោគជ័យនេះគឺថាទី1 គឺមិនអាកាំងគេខ្លាចខ្ញុំគេខ្លាចខ្ញុំតោះថាខ្ញុំប្រកែអេស្ទីមេតហើយផ្កាសជីវិតមួយណាស់ណាទៅ business ខ្ញុំ bid forecast 14 ដងខ្ញុំ bid forecast 12 ដងក្នុង 6 ឆ្នាំសួរហើយបាទខ្ញុំអាចជ័យត្រូវណាបើធ្វើទីត្រូវចឹងមិនត្រូវគូទេបដោយទៅ
tam pet men khom che trai we khu khom meu ta tam pravat sras sai de company ban tver khom meu ta ta yeu thoe ban pat man khom meu chnam chnam hai khom interview sales guy hai khom estimate tam meu chnam krao yeu aich sel ban pat man hai ning khom import thoe yam meich dam bai sel ban pat nang neu che damnao meu kra kra nyei men ten kra che strategy muoy dae kra hai yeu skor na support smart khom meu yeu hai dam bai yeu chmreu kru meu yeu dok dok khluem meu veng. បាទដូច្នេះគណៈស្អីស្អីគណៈលើសរៈអធិការនិយោជិតនិងរដ្ឋបាលសិទ្ធិនិយោជិតអីដែលយើងថាយើងធ្វើហើយនិយោជិតទទួលខុសត្រូវយើងមានន័យថាយើងធ្វើ ប្រកបតាមសេចក្តីសុខនិងជោគជ័យគ្រប់ជំហានយើងខ្ញុំសូមអរគុណសូមជម្រាបលា